ហើយម្សិលមិញថ្ងៃយប់បាញ់នេះខ្ញុំឃើញការបោះបង្គោលមួយគេស្រែកយកមកស្រែកទៀតរឿងទៀតមានម្នាក់គាត់ទៅថតបោះអាបង្គោលព្រំដែនមួយនៅកោះធំបង្គោលព្រំដែនដែលបែងចែកផ្លូវទឹកគឺយើងដើរតាមផ្លូវទឹកដើរតាមផ្លូវទន្លេកន្លែងណាមានទន្លេកាលជំនាន់បារាំងកាលមុនគេបោះបង្គោលលើច្រាំងអញ្ចឹងឧទាថាបោះបង្គោលលើច្រាំងកម្ពុជាកម្ពុជាចង់ចោះទឹកតទៅសុំវៀតណាមបោះបង្គោលលើច្រាំងវៀតណាមវៀតណាមចង់ចោះទឹកតទៅសុំកម្ពុជាអញ្ចឹងបានជារៀបរាប់ថាវិបាលសម្ដេចតេជោបានចរចាគ្នាជាមួយវៀតណាមថាឥឡូវកុំអោយលំបាកដល់ប្រជាជនទាំងសងខាងកន្លែងណាដែលបោះបង្គោលលើច្រាំងយើងយកដើរតាមខ្សែទឹកគឺយកបង្គោលព្រំដែនយកទៅដាក់នៅកណ្ដាលទឹកតែម្ដងបាទអានេះគឺជាខ្សែព្រំដែនប៉ុន្តែយើងមិនអាចធ្វើបង្គោលនៅកណ្ដាលទឹកបានទេអញ្ចឹងមានតែធ្វើបង្គោលភ្លោះអញ្ចឹងហើយបានជាមានបង្គោលនៅកោះធំដូច245មានលេខ1អញ្ចឹងមានបង្គោល245លេខ2នៅខាងវៀតណាមអញ្ចឹងបានន័យថាបង្គោលនេះជានិមិត្តរូបបានន័យថានៅកណ្ដាលទឹកតែម្ដងហើយយើងទៅតែចរចាជាមួយឡាវបានឯកភាពគ្នាពីតាមឆ្នាំទៅហើយឯដំឡាំជាទៅទៅនោះបានឯកភាពនេះដើម្បីជំរុញការដើរតាមខ្សែទឹកនៅព្រំដែនឡាវជាមួយយើងដែរអញ្ចឹងដើម្បីប្រជាជនដែលរស់នៅព្រំដែនកុំឲ្យពិបាកសុំគ្នាទៅវិញទៅមកពេលចោះទឹកគឺប្រើប្រាស់ទឹករួមគឺពាក់កណ្ដាលទឹកម្នាក់នេះគឺជាអ្វីដែលយើងធ្វើហើយនេះគឺជាការបោះបង្គោលព្រំដែនបងប្អូនអញ្ចឹងបងប្អូនអាចយល់ហើយបាទជំរាបសួរបងប្អូនទាំងអស់ខ្ញុំដែលតាមមករយៈនេះខ្ញុំឃើញមានបងប្អូនយើងមួយចំនួនជាពិសេសមិនដឹងថាគាត់យល់ឬក៏មិនយល់ឬក៏យល់ហើយធ្វើមិនយល់បាទឃើញថតវីដេអូមួយដែលពាក់ព័ន្ធនិយាយថាអាបកោព្រំដែនថ្មីនៅព្រែកជ្រៃនោះគេកំពុងតែធ្វើជួសជុលហ្នឹងគាត់ថាវារំកិលពីទឹកមកគោក៏យ៉ាងម៉េចនោះបាទអញ្ចឹងឥឡូវនេះខ្ញុំសូមឲ្យបងប្អូនយើងមើលទស្សនវិជ្ជារួមបន្តិចថាព្រែកជ្រៃធំជាមួយនឹងព្រែកបិញឈឺដែលជាព្រំប្រទល់កម្ពុជាវៀតណាមយើងទឹកដីខេត្តកណ្ដាលនេះយ៉ាងម៉េចបាទឬក៏បើបងប្អូនឆ្ងល់អាចជិះទៅមើលបន្តិចទៅមិនឆ្ងាយពេកទេបើឥឡូវនេះខ្ញុំសាកបញ្យល់បន្តិចខ្ញុំឃើញរូបភាពកាលពីឆ្នាំ2019ថ្ងៃ24ខែ4ដីរបស់យើងនោះវាបាក់ច្រាំងបាទដីបាក់ច្រាំងទឹកឡើងទៅធ្វើឲ្យដីរបស់យើងនោះវាបាក់ច្រាំងហើយនៅក្នុងនោះវាមានបកគោលព្រំដែនរបស់យើងនោះមួយបាទនៅក្នុងដែលវាបាក់បាទយើងបានឃើញរូបភាពដែលខ្ញុំបង្ហាញនេះសិតទស្សនាបាទនឹងចឹងហើយគម្រោងរដ្ឋាភិបាលយើងប្រើប្រាស់វិធីសាស្ត្រជួសជុលដើម្បីធ្វើច្រាំងរបស់យើងនេះជាបេតុងដើម្បីការពារបាក់បែកហ្នឹងអញ្ចឹងធម្មតាយើងមើលទស្សនវិជ្ជាជារួមនៅក្នុងគូសរង្វង់នេះបាទហើយវាបាក់ច្រាំងទៅអាបកូលព្រំដែនរបស់យើងហ្នឹងវាប្រឈមនៅក្នុងការលិចបាត់ទៅក្នុងហ្នឹងទៅបាទអញ្ចឹងដើម្បីថែរក្សាទីតាំងនឹងដដែលបានយើងត្រូវធ្វើច្រាំងថ្មីទៅជាច្រាំងថ្មបាទលយមកធម្មតាយើងមើលទៅមើលមកប្របមកតលេទៅដូចគ្នាចឹងឯងបាទប៉ុន្តែអាបកូលព្រំរបស់យើងវានៅក្នុងនោះអាទឹកដីនេះបាទហ្នឹងហើយអញ្ចឹងឲ្យពួកយើងយល់បាទមិនមែនថាព្រំបន្ទល់បកូលព្រំដែននោះវាខិតទៅក្នុងទេអាច្រាំងនោះមិនមែនទេបាទអញ្ចឹងវានៅទីតាំងដដែលគ្រាន់តែយើងធ្វើច្រាំងទលេនឹងប្របពង្រីកទៅក្នុងទលេនោះដែរពេលមុនក៏វាមានដីដែរបាទនៅដីតែយើងធ្វើបេតុងទៅដល់ក្នុងតិចទៅដើម្បីការពារបកូលនោះក៏មកវាបាក់បន្តទៀតមកវាបាក់បន្តទៀតហើយបកគោលព្រំដែនទស្សនវិជ្ជាគឺរួមចេញមកគឺរបៀបនេះបាទគេធ្វើយ៉ាងស្អាតជាងមុនទៅមានរៀបកាឡារៀបម៉ាត់រៀបអីស្អាតចឹងបាទចំពោះបកគោលព្រំដែន
បើតាមខ្ញុំមិនខុសទេបងប្អូនអាចទៅសិក្សាស្រាវជ្រាវពីគណៈកម្មការព្រំដែនរបស់យើងបកគោលព្រំវាមាន3ប្រភេទតែនេះគឺហៅថាប្រភេទភ្លោះធម្មតាវាមានដោយសារទន្លេនៅជាព្រំបតុលដីទាំងពីរអញ្ចឹងយើងនៅកណ្ដាលទន្លេនោះបានជាមានការបែងចែកទឹកទាំងសងខាងរវាងយើងជាមួយនឹងវៀតណាមអញ្ចឹងគឺឯកភាពគ្នាត្រូវធ្វើបកគោលភ្លោះអញ្ចឹងឲ្យតែឃើញលេខ1គឺនៅក្នុងបកគោលទឹកដីកម្ពុជាហើយខាងគេគេដាក់លេខ2គេទៅសេវៀតណាមអញ្ចឹងទៅលេខ245ទៅបាទហើយគេដាក់លេខ2ហើយលេខ4ហ្នឹងមានថាបកគោលចាយចាយទេធម្មតាគេមានបកគោលអមធំមួយនេះគេរៀបជាក្រានីតធំអញ្ចឹងទៅប៉ុន្តែនេះគេហៅថាបកគោលអមនៃចេញពីបកគោលមេមួយបាទលេខ245បកគោលមេ245ហើយមាន245តូច1 2 3 4អញ្ចឹងទៅហើយធ្វើតាំងពីឆ្នាំ2017គឺរក្សាតដែលពុញមានថាបោះបកគោលហ្នឹងតាមឆ្នាំ2017ហើយលេខ1មានថាទឹកដីកម្ពុជាយើងយកលេខសេះហើយខាងភាគីវៀតណាមគេយកលេខគូបាទទីតាំងប្រដាល់ត្រៃខ្នោះមានលេខគូហើយបាទយ៉ាងគេសេវៀតណាមទៅ245លេខ4បើតែគេបើកកញ្ចក់មកលេខ2បាទហើយយើងសេដូចគ្នាដាក់កម្ពុជាលេខ4បើកកញ្ចក់មកលេខ1បាទហ្នឹងបញ្ជាក់វាអត់មានឯកតណាទេហើយតំបន់ទឹកខាងកដាលហ្នឹងគឺអាស្រ័យផលទាំងសងខាងមកខាងខាងយើងមកខាងខាងគេបាទអានគេហៅតំបន់សអញ្ចឹងយើងអាចមើលឃើញនឹងស្វែងយល់បានអញ្ចឹងវាអត់មានអីទៅណាទេហើយរូបភាពនេះដល់ពេលដែលគេធ្វើហើយគឺរូបភាពអញ្ចឹងបាទវៀតណាមគេនៅដល់វៀតណាមទៅហើយយើងខំរៀបជាផ្លូវរៀបជាបេតុងបាទដើម្បីធ្វើម៉េចក៏មកវាបាក់តែវាបាក់ទៅវាធ្វើឲ្យបកគោលរបស់យើងមានបញ្ហាប្រឈមអញ្ចឹងរដ្ឋថាបាទបានគិតគូរខិតខំថែរក្សាអាព្រំបន្ទល់បញ្ហាប្រឈមព្រោះវាមុខទឹកកន្លែងហ្នឹងអញ្ចឹងគឺយើងអាចពិភាក្សាធ្វើពេលនេះទៅបាទធ្វើច្រាំងនឹងឲ្យវារឹងមាំទៅជិះវាទៅវិបាកថ្ងៃក្រោយទៀតបាទហើយបកគោលព្រំរបស់យើងយើងមិនមែនតែជីកទៅរាប់រយម៉ែត្រដល់វាបាក់ទៅណាវាបាក់ទៅតាមដីចឹងឥឡូវនេះបើសិនបើយើងធ្វើច្រាំងរួចហើយវាលែងទៅណាហើយវានៅណោះហើយចឹងណាបាទចឹងបើបងប្អូនឆ្ងល់អញ្ជើញទៅមើលបន្តិចទៅបាទមិនឆ្ងាយទេហើយរូបភាពនេះដែលខ្ញុំកំពុងបង្ហាញនេះនៅត្រឹមថ្ងៃ12កក្កដាទេណាចឹងមានមិនទាន់នៃឆ្ងាយណាស់ណាតែប្រហែលថ្ងៃនេះហើយយើងទៅមើលផ្ទាល់បាទកុំឃើញតែវីដេអូមួយហើយជេរយកឬក៏សន្និដ្ឋានណាបាទជាពិសេសបាទកុំចាស់ខ្ញុំគិតថាបើយើងស្វែងយល់ឲ្យបានច្រើនបន្តិចយើងអត់ចាញ់ការញុះញង់របស់គេទេបាទអញ្ចឹងបងប្អូនសាកល្បងមើលបន្តិចទៅហើយស្វែងយល់ទាំងអស់គ្នាបាទអរគុណ